តងទៅនឹងពីមីវប្បធម៌អីយ៉ាងម៉េចដែរបងប្អូនកន្លែងហ្នឹងគណៈអស់សំណួរខ្ញុំយើងច្រើនតិចតែខ្លីខ្លីអញ្ចឹងអាចំពោះចិត្តនឹងយំសួរមិញសង្ខារចិត្តនឹងវាសង្ខារហ្នឹងបែបអបយោលឯងសារមានបច្ច័យតតែរបស់ណាដែលមានបច្ច័យតតែរបស់នោះមានការកើតនិងការរលត់ទៅជាធម្មតាចំពោះចិត្តហើយនឹងអារម្មណ៍ចិត្តនឹងអារម្មណ៍ហ្នឹងវាអាចនិយាយថាខុសគ្នាក៏មានដូចគ្នាក៏មានយើងនិយាយឲ្យខុសគ្នាគឺត្រង់ថាអារម្មណ៍ហ្នឹងវានៅខាងក្រៅអារម្មណ៍ហ្នឹងគឺជាគ្រឿងតោងរបស់ចិត្តបើនិយមន័យពាក្យអារម្មណ៍ហ្នឹងមានន័យថាគ្រឿងតោងរបស់ចិត្តចិត្តនឹងចេតសិកតោងនៅសភាវៈណាមកជាអារម្មណ៍សភាវៈនោះឯងឲ្យឈ្មោះថាអារម្មណ៍អានេះនិយមន័យតាមបាលីគឺគ្រឿងតោងរបស់ចិត្តអញ្ចឹងមានន័យថាចិត្តហ្នឹងទៅដឹងអារម្មណ៍ហ្នឹងវាអាចខាងក្រៅវាអាចខាងក្នុងហ្នឹងឯងព្រោះព្រះអង្គសម្ដែងអាចតារមណាធម្មេផាធិរមណាធម្មេអាចតផាធិរមណាធម្មនេះហ្នឹងជាទូទៅគេនិយាយថាអារម្មណ៍ខាងក្រៅតែតាមពិតមែនទេខាងក្នុងក៏ជាអារម្មណ៍ដែរអាចិតហ្នឹងក៏ជាអារម្មណ៍បានដែរព្រោះអាចតារមណាធម្មេពុទ្ធោមានអារម្មណ៍ខាងក្នុងហ្នឹងអារម្មណ៍ណាដែលលើចិត្ត89ចេតសិក52រូប28ក៏ជាអារម្មណ៍បានទាំងអស់ចិត្តក៏ជាអារម្មណ៍បានចេតសិកក៏ជាអារម្មណ៍បានរូបក៏ជាអារម្មណ៍បានឃើញទេឲ្យតែចិត្តដឹងឧទាហរណ៍ញោមនឹករលឹកដល់ចិត្តរបស់ខ្លួនឯងដែលបានធ្វើបុណ្យការពិព្រឹកមិញយប់ឡើងនឹកឃើញដល់សេចក្តីជ្រះថ្លាពិព្រឹកមិញបានទៅវត្តបានធ្វើទានបានសាសើរក្នុងពេលហ្នឹងចិត្តរបស់ញោមព្រឹកមិញមកជាអារម្មណ៍របស់ចិត្តឥឡូវហ្នឹងមហាកុសលជាអារម្មណ៍របស់មហាកុសលមហាកុសលពិព្រឹកជាអារម្មណ៍របស់មហាកុសលពេលយប់មិញហ្នឹងពេលយប់នេះហ្នឹងហើយឬរៀនធម៌ហើយចាណាដល់មេរៀនដែលបានរៀនហើយជ្រះថ្លាចឹងមហាកសលក្នុងគណៈរៀនពេលមុនមកជាបច្ច័យដល់គណៈពេលក្រោយហ្នឹងចឹងក្នុងពេលហ្នឹងអាចិតគណៈមុនហ្នឹងវាជាអារម្មណ៍របស់ចិត្តគណៈក្រោយក្រោយទៀតដោយអារម្មណ៍ណាបច្ច័យដូច្នេះបើយើងចង់និយាយថាឲ្យខុសគ្នាចង់និយាយថាអារម្មណ៍ហ្នឹងវាជាគ្រឿងតោងរបស់ចិត្តហើយចិត្តហ្នឹងជាអ្នកដឹងអារម្មណ៍អាហ្នឹងវាខុសគ្នាអញ្ចឹងខុសគ្នាក្នុងជាអ្នករបៀបហ្នឹងហើយនឹងការបកស្រាយអត្ថន័យវាខុសគ្នាអញ្ចឹងបានសួរថាតើចិត្តនឹងជាអារម្មណ៍បានទេបានចិត្តសឹកជាអារម្មណ៍បានទេបានយ៉ាងខ្លួនវាក៏ជាដឹងអ្នកដតីផងខ្លួនវាក៏អាចជាអារម្មណ៍របស់អ្នកដតីបានទេបណ្ណៃសភាវៈខ្លះវាខ្លួនវាដើរតួជាអារម្មណ៍ប៉ុន្តែมันអាចដឹងរឿងដតីបានដែរឧទាហរណ៍រូបអារម្មណ៍ចាស់រូបអារម្មណ៍ដែលយើងបានឃើញដូចជារូបតុកទូកអីរូបស្អីស្អីដែលជារូបធម៌ទាំងអស់ហ្នឹងគេដើរតួបានតែជាអារម្មណ៍ប៉ុន្តែវាអាចទៅដឹងអ្នកដតីបានហើយអញ្ចឹងរូបទាំងឡាយនោះវាហៅថាជាអនារមណាធម្មាពុទ្ធោដែលមិនដឹងអារម្មណ៍ដឹងអារម្មណ៍អត់បានទេរូបធម៌ទាំងអស់គឺជាសភាវៈមិនដឹងអារម្មណ៍ប៉ុន្តែវាជាអារម្មណ៍បានចំណែកនាមធម៌ខ្លួនវាក៏ជាអារម្មណ៍ផងខ្លួនវាក៏ដឹងអារម្មណ៍ផងហ្នឹងហើយហ្នឹងគឺពីចិត្តហ្នឹងមិនខុសនឹងផ្សេងគ្នាប៉ុណ្ណឹងចំណែកវិការៈរូប3វិការៈរូប3គឺពីណាមិញនិយាយមានរូបៈលោហតារូបៈមុទុតារូបៈកម្មញ្ញតារូបៈលោហតារូបស្រាលនេះដោយសារតើតើមេរៀនរូបហ្នឹងយើងអត់តបានរៀនអញ្ចឹងហើយអាត្មាក៏អត់បានបកស្រាយឲ្យលម្អិតព្រោះហ្នឹងយើងត្រូវរៀននៅក្នុង
តពីចិត្តទៅចេតសិកចេញពីចេតសិកទៅបានរៀនអំពីរូបនឹងឯងនេះរូបភ័យភ័យហ្នឹងយើងនឹងរៀននៅក្នុងឆ្នាំទី3ហ្នឹងអញ្ចឹងយើងនឹងរៀនកន្លែងហ្នឹងរូបលហូតារូបស្រាលនឹងពិបាកវយលហើយវយលច្រើនទៀតណាឡើងមកវិធិទុកឲ្យញាតិញោមផ្សេងទៀតសួរដែរចឹងនិយាយពីភាពស្រាលហ្នឹងគឺវាលះវាលហួនរូបហ្នឹងវាអត់ឈឺអីណាទាំងអស់ហ្នឹងសរុបមកគឺរូបដែលមិនមានភាពជឿមិនមានភាពឈឺនៃរាងកាយហ្នឹងចឹងមកទុតាតុនយើងអាចបត់ដៃបត់ជើងទៅវត្តទៅអីហ្នឹងតែលហុតាអត់ស្រួលទេបត់ក៏បត់ដូចមនុស្សចាស់មនុស្សចាស់កើតឡើងហ្នឹងគឺរូបទាំង3ហ្នឹងអត់សូវស្រួលទេលើកដៃលើកជើងអត់សូវស្រួលទេបត់ដៃបត់ជើងអត់សូវស្រួលទេចង់លើកនេះលើកនោះក៏អត់ស្រួលដែរអញ្ចឹងលហុតាហ្នឹងចាប់ផ្ដើមប្រែប្រួលហើយតែក្មេងក្មេងណារូបទាំង3នេះគឺលះហួនចង់ធ្វើអីក៏លឿនចង់រត់រត់ចង់ដើរដើរទៅបានតាមចិត្តទាំងអស់ទន់ភ្លន់បត់បែនបានទាំងអស់ណាវឹកហាត់ទៅពត់ខ្លួនបានងាយស្រួលចាស់បន្តិចទៅពិបាកកម្មញ្ញតាគួរដល់ការងារយើងអាចលើកអាចលីអាចសែងអីទាំងអស់បានហ្នឹងដោយសាររូបទាំង3ហ្នឹងចឹងក្នុងខ្លួនរបស់យើងហ្នឹងតា3ហ្នឹងបញ្ហាណាមួយគឺធ្វើការងារអត់កើតទេចឹងតើតមានទាំង3ហ្នឹងទៅយើងធ្វើការងាររាល់ថ្ងៃកើតដោយសារមានរូប3ហ្នឹងហើយប្រសង3បាត់ហ្នឹងយើងរៀនគុណប្រសង់យើងនឹងជ្រាបឲ្យគុណប្រសង់មានសុខដេបាណាភវតាឲ្យហ្នឹងតាមវេកសង្ឃោយើងនឹងរៀនទៅយើងនឹងស្គាល់ហើយពីបាត់មួយមួយហើយពិធីបង្ហាញមកនៅក្នុងវត្តវាមានតោះអីយ៉ាងណារឿងបើសិនជាយើងក្នុងលក្ខណៈរសាវប្បធម៌បង្ហាញពីវប្បធម៌របស់ខ្លួនឲ្យគេឃើញអាហ្នឹងវាអត់មានជាតោះអីទេតែបើបង្ហាញម៉ូដហ្នឹងយើងមើលទៅបង្ហាញសិចស៊ីបង្ហាញលិចលើលិចក្រោមអីយ៉ាងណាគេមិនសមរម្យនៅក្នុងវត្តវាជារឿងមិនសមតែបើគិតជាការបង្ហាញគាត់បានបង្ហាញសម្លៀកបំពាក់របស់ខ្មែរបើអីឲ្យបានខ្មែរយើងឃើញពីសម្លៀកបំពាក់អាហ្នឹងវាអត់មានខុសអីទេហ្នឹងប៉ុណ្ណឹងព្រោះអង្គរច្រើនទៀតណាតាញោមម៉ាឡេ3អ្នកទៀតខ្ញុំកូនណាសូមថ្វាយជុំលោកម្ចាស់គ្រូទីចំណាយខ្ញុំកណ្ណាសូមសួរអំពីអយទៀនមិនបានផលដូចជាអយសូរ៉ាអញ្ចឹងអត់បានផលអញ្ចឹងហើយខ្ញុំកណ្ណាឆ្ងល់លំរីតើបើសិនជាមានញាតគេរៀបការហើយគេខ្វះលុយអញ្ចឹងហើយអយលុយគេដើម្បីយកលុយហ្នឹងទៅរៀបការអញ្ចឹងតើទៀនហ្នឹងបានផលទេព្រះអង្គវាលក្ខណៈអញ្ចេះបើសិនជាយើងកុំឲ្យរឿងក្នុងមង្គលការវាមិនមែនតែរឿងស្រាលមុខណាវាមានរឿងច្រើនទៅទៀតអញ្ចឹងណាតែបើសិនជាយើងសួរគេទៅថាខ្វះណាគេថាកូនការអញ្ចឹងខ្វះខាតក្នុងមង្គលការហ្នឹងខ្ញុំខ្ចី1000ដុល្លារអញ្ចឹងយើងកុំសួរថាមកយកទៅទិញស្រាតែខ្ញុំបើសិនជាដឹងថាយកទៅទិញស្រាឲ្យភ្ញៀវអាហ្នឹងយើងដឹងច្បាស់ថាវាមិនគួរប៉ុន្តែបើសិនជាខ្វះក្នុងមង្គលការវាចាត់ចែងច្រើនរឿងដូច្នេះវាអត់មានតុកអីទេណាឲ្យខ្ចីហ្នឹងតែញោមតូនីកណាអបគុណបងគ្រូបងគ្រូកណាសុំតាមតិចទៀតទេបារមីទាំង10ឬក៏ពុស្ដាទាំង30នេះគឺជារាប់ថាជាពុទ្ធគុណដែរទេបងគ្រូបងគ្រូទៀតអធិស្ឋានអរគុណទៀតហ្នឹងឯងនៅក្នុងពុទ្ធគុណហ្នឹងឯងប
ីបានជាពុទ្ធបាននៅក្នុងព្រះនាមថាពុទ្ធៈហ្នឹងគឺដោយសារមានបារមីទាំង30ហ្នឹងឯងអញ្ចឹងគឺក្នុងពុទ្ធគុណហ្នឹងឯងអរគុណបងអរគុណទៀតបងញោមផនផានីចំក្រោយគេណាសូមអរគុណលោកម្ចាស់គ្រូលោកម្ចាស់គ្រូខ្ញុំកណាសូមសួរបញ្ជាក់កន្លែងមួយដែលលោកម្ចាស់គ្រូមានធរណីកាថាមានតែព្រះសម្មាសម្ពុទ្ធមួយអង្គដែលអាចលះកាយពយុគនិងវចេពយុគបានកន្លែងហ្នឹងហៅថាខ្ញុំស្ដាប់ច្រឡំឬក៏ជាការពិតសូមបញ្ជាក់នៅនឹងមួយហើយសំណួរបន្ទាប់ហ្នឹងគឺថាសូមលោកម្ចាស់គ្រូជួយពន្យល់សង្ខេបម្សាលទៀតអនុញ្ញាតពន្យល់សង្ខេបវចេពយុគនិងកាយពយុគចង់បញ្ជាក់កន្លែងហ្នឹងឲ្យច្បាស់ម្ដងទៀតសូមអរគុណលោកម្ចាស់គ្រូតើតើនឹងកាយពុទ្ធហ្នឹងឯងព្រះអង្គមានតែព្រះអង្គទេដែលលះចឹងបានពនាមថាអរហង្គហ្នឹងគឺមានតែពុទ្ធទេព្រះរហន្តទាំងឡាយដែលជាសាវកហ្នឹងអត់មានពនាមថាអរហង្គទេលោកជាព្រះរហន្តតែពនាមអរហង្គហ្នឹងអត់មានទេគឺប្រែជាព្រះរហន្តបានណាដោយសារនៅមានប្រយោគខ្លះលោកលះអត់ទាន់បានអញ្ចឹងការនិយាយការស្ដីការកាយកម្មអីគង់តែមានកំហុសទីទួចណាមួយគង់តែមានតែព្រះសម្មាសម្ពុទ្ធអត់មានសោះឡើយអញ្ចឹងគឺលក្ខណៈពិសេសត្រង់ហ្នឹងហ្នឹងហើយដូចមកថាអញ្ចឹងអ្នកណានៅក្នុងក្រោមព្រះពុទ្ធទាំងអស់គឺអក្សរសាវកឆ្វេងនិងស្ដាំហ្នឹងឯងដែលសំបារមីមកច្រើនជាងសាវកទាំងអស់នៅតែព្រះពុទ្ធមួយចេញប៉ុន្តែលោកនៅតែមានការខ្វះខាតណាហើយនឹងព្រះរហន្តផ្សេងផ្សេងទៀតក៏មានច្រើនតាមហ្នឹងដែរហើយយើងមើលការរិះគន់របស់ពុទ្ធអត់មានអ្នករិះគន់រឿងកាយកម្មវិជ័យកម្មទេនៅក្នុងសង្គីតិសោតលើកលើកតែជា19 18ចំណុចហៅថាពុទ្ធការកធម៌ថ្មបានផ្សេងផុសក្នុង Facebook ប្រហែលសប្តាហ៍មុនដែរនោះគឺមាន18ចំណុចដែលព្រះពុទ្ធមិនមានកំហុសបោះឆ្គងដែលប្រព្រឹត្តទៅជាកាយទុច្ចរិតវិជ័យទុច្ចរិតនឹងមាន18ចំណុចក្នុងអត្ថកថាលោកពោលនឹងហើយតកតងជាមួយនឹងកាយប្រយោគនិងវចីប្រយោគកាយប្រយោគនិងវចីប្រយោគហ្នឹងគឺសំដៅលើកាយប្រយោគគឺសំដៅលើការដូចជាលើកដៃលើកជើងមុខក្បាលកັບកិរិយារបស់មនុស្សយើងគឺវាអត់សំបីតាំងពីការដើរសំបីព្រះសម្មាសម្ពុទ្ធពាក្យខ្មែរយើងតែនិយាយថាយកប្រៀបជាមួយនឹងកូននឹកម៉ែឪថាម៉េចម្ដាយនឹកកូនដូចសវ៉ាបដិញឯកូននឹកម្ដាយវិញដូចពពុតបាយខ្នងហ្នឹងហ្នឹងពាក្យខ្មែរយើងនិយាយហ្នឹងកូនដែលនឹកម្ដាយដែលនឹកកូនដូចសវ៉ាបដិញឯកូននឹកម៉ែឪវិញដូចព្រះពុទ្ធបាយខ្នងសំបីតាការនិមន្តដើររបស់ព្រះពុទ្ធបើសិនជាព្រះអង្គត្រឡប់គឺព្រះអង្គត្រឡប់មកទាំងខ្លួនទាំងមូលអត់មានងាកឆ្វេងងាកស្ដាំក៏អត់ទៅត្រង់ស្លូទៅតែមកហើយបើត្រឡប់គឺព្រះអង្គត្រឡប់មកអត់មានងាកឆ្វេងងាកស្ដាំហើយបានត្រឡប់មកអត់ទេត្រឡប់មកវឹកតែម្ដងហើយមិនងាយត្រឡប់តែម្ដងពពុតមិនងាយដើរត្រឡប់ក្រោយទេអត់ទេមិនងាយងាកក្រោយត្រឡប់ក្រោយគឺត្រឡប់មករាងកាយទាំងមូលតែម្ដងអាយដែលមនុស្សទូទៅគឺអត់អញ្ចឹងអញ្ចឹងចង់និយាយថាតើទៅទៅហើយ
ដោយពាក្យខ្មែរប្រៀបអញ្ចឹងគឺថាកូនទាំងឡាយនឹកម៉ែឪនឹងងាយដោយប្រពុតផ្អែខ្នងអញ្ចឹងគឺមិនងាយនឹកម៉ែឪទេកំរកូនណាខលសួរសុខទុក្ខម៉ែឪហ្នឹងហើយប្រម៉ែជាទៅដឹងនឹងណាដៃទាំងញោមអាត្មាអីហ្នឹងកាលគាត់ទៅពេញនឹងខលសួរអើយដល់ណាហើយលោកកូនហ្នឹងមិនឆាយអត់អីទេហើយហ្នឹងតែបើកូនវិញម៉ែទៅឆ្ងាយនឹងកាមសួរម៉ែផងក៏មានម៉ែដល់ណាហើយម៉ែញ៉ាំបាយហើយនៅម៉ែចេះម៉ែអញ្ចឹងគឺកំរនឹងកូនសួរហ្នឹងម៉ែជឿអីអត់ហ្នឹងមិនងាយអញ្ចឹងប្រពុតដូចគ្នានៅក្នុងកាយកម្មនេះម៉ែលើកថាកាយកម្មរបស់អស់ហ្នឹងគឺសង្រួមដោយល្អមិនមានកំហុសមើលកំហុសអត់មានណាអញ្ចឹងមានតែសង្រួមដោយល្អហើយចំណែកវិជ័យប្រយោគក៏ដូចនេះដែរគឺព្រះអង្គមានវិចារពីរោះសម្ដីសម្ដាស់ហ្នឹងពីរោះសភាពរៀបសាររំទុំស្ដាប់ទៅអត់មានកំហុសផុសឆ្គងជាពាក្យកំហោកពាក្យរបស់ព្រះពុទ្ធប្រកបតែអង្គ8ប្រការដូចជាសម្ដីព្រំពីរោះដូចជាសត្វការវឹកនឹងនិយាយពីពាក្យសម្ដីណាក៏ពីរោះវិចារក៏ទន់ខ្លួនគួរដល់ការស្ដាប់ហ្នឹងហើយថាកាយប្រយោគវិជ័យប្រយោគมันមានខុសឆ្គងដែលព្រះអង្គលះបាននៅវិជ័យប្រយោគនិងកាយប្រយោគនិងវិជ័យប្រយោគតែជាចំណុចឆ្កាំឆ្គងអត់មានសោះឡើយហ្នឹងហើយហ្នឹងចាប់ប៉ុណ្ណឹងចុះហើយអស់ហើយនៅទីនេះញោម